លំអរកាយថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈវត្តមានយើងខ្ញុំក៏សូមគោរពនឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនស្វាគមន៍មកកាន់កម្មវិធីចង្គៀងរាត្រីចានៃភាគថ្មីនេះផងដែរដែលមានវត្តមានរបស់នាងខ្ញុំកូកូចារួមជាមួយនឹងលោកលីដែលនឹងមានវត្តមាននៅក្នុងការចែករំលែកនៅសាច់រឿងចាពិតប្រាកដចាជាសាច់រឿងដែលតាក់ទងជាមួយនឹងជំនឿវិញ្ញាណដួងព្រលឹងអរូបីដែលបានកើតឡើងសម្រាប់បងប្អូនប្រិមត្តដែលបានជួបផ្ទាល់លោកបានចែករំលែកនៅក្នុងកម្មវិធីរបស់យើងចាជំរាបសួរបងចាបាទអរគុណជំរាបសួរកូកូចាដូចជាលំអរកាយថ្វាយបង្គំបាទប្រធេរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈម្ដងទៀតពុកម៉ែបងប្អូនដែលគាត់និយមតាមដាននៅក្នុងកម្មវិធីរបស់យើងបាទចាអរគុណច្រើនបងសម្រាប់រាត្រីនេះតើមានរឿងអ្វីនៅក្នុងការចែករំលែកទៅកាន់ប្រិមត្តដែរចាបាទនៅក្នុងវគ្គនេះខ្ញុំបាទនឹងលើកយកនៅរឿងរ៉ាវមួយដែលពាក់ព័ន្ធទៅនឹងជំនឿទៅលើអ្នកតាបាទជំនឿទៅលើអ្នកតាបងប្អូនជឿទេថាពិតជាមានបារមីអ្នកតាបាទជឿទេថាពិតជាមានបារមីអ្នកតាតើអ្នកតាកើតពីណាបាទនេះជាសំណួរមួយដែលបងប្អូនយើងគាត់តែងតែសួរថាអ្នកតាកើតពីណាព្រោះគេជឿថាបារមីតានេះតានោះអីចឹងទៅយើងធ្លាប់មានហ្នឹងមែនទេជឿនៅតាមស្រុកភូមិបងប្អូនយើងធ្លាប់រស់នៅយើងដឹងហើយជួនកាលយើងទៅទួលណាមួយចឹងទៅគេហៅថាទួលតានោះចឹងទៅហើយមានរោងដែលគេគោរពសក្ការៈបាទដែលតំណាងឲ្យតាម្នាក់ហ្នឹងអីចឹងទៅបាទអញ្ចឹងជុំវិញជំនឿបាទជុំវិញជំនឿតាក់ទងទៅនឹងអ្នកតានេះទៀតសោតថ្ងៃនេះខ្ញុំលើកយកនៅរឿងរ៉ាវមួយជុំវិញបរិសម្នាក់ដែលគាត់ប្រមាថទៅលើទីទួលសក្ការៈគោរពរបស់អ្នកស្រុកបាទគោរពរបស់អ្នកស្រុកមិញនេះបងប្អូនឮសំឡេងឆ្កែព្រុសខ្លាំងហ្នឹងចាបាទសំឡេងឆ្កែព្រុសខ្លាំងមុននឹងចូលសាច់រឿងខ្ញុំចង់បញ្ជាក់បន្តិចបច្ចុប្បន្នក្រុមការងារកំពុងថតនៅក្រោមដើមព្រីងដ៏ធំមួយបាទនៅមាត់បឹងមួយមាត់ស្រះមួយហើយព្រីងមានទាំងពីរដើមនេះមានប្រវត្តិដែរបាទមានប្រវត្តិដែរបាទហើយថ្ងៃនេះសន្ធឹកឆ្កែព្រុសខ្លាំងវាហាក់បីដូចជាធ្វើឲ្យកម្មវិធីយើងកាន់តែមានទម្ងន់កើនឡើងខ្ញុំនឹងលើកយកនៅរឿងរ៉ាវនេះស្របពេលដែលបងប្អូនបានទទួលនៅ background ទាំងអស់នេះនៅក្នុងកម្មវិធីបានអញ្ចឹងជំនឿតាក់ទងទៅនឹងអ្នកតាមានទួលមួយបាទមានទួលមួយដែលអ្នកស្រុកគាត់គោរពសក្ការៈចាបាទទួលនោះគឺឆ្ងាយពីភូមិទៅបាទមានស្រះទឹកមួយធំបាទមានស្រះទឹកមួយធំមានគេថាបឹងឈូកទឹកនៅនឹងកដាលទឹកឈូកនឹងនៅកដាលទួលនឹងទួលកលឹងជុំវិញស្រះឈូកនឹងគឺជាទួលហើយអញ្ចឹងគេជីកចាស់ពីដើមលោកជីកស្រះនឹងនៅខាងកដាលទួលនឹងហ្មងណាចាបន្ទាប់មកមានរោងអ្នកតាមួយបាទរោងអ្នកតាមួយដែលអ្នកស្រុកគាត់មានជំនឿហើយគេធ្វើពិធីគោរពសក្ការៈនឹងឡើងអ្នកតានឹងរៀងរាល់ឆ្នាំនៅទួលចាទួលនឹងទៀតសោតគឺអត់ដែលមានបងប្អូនអ្នកស្រុកអ្នកភូមិនៅក្បែរនឹងគាត់ទៅរកត្រីនៅក្នុងទួលនឹងទេអត់មានអ្នកណាហ៊ានទេដោយសារតែគេមានជំនឿថាអ្នកតានៅទីនោះបារមីអ្នកតានៅទីនោះគឺប្រកាន់ហើយនឹងមិនអនុញ្ញាតឲ្យមានការស្ទូចបបក់ត្រីស្អីរឿងទៅឲ្យតែរកសัตว์រកអីនៅលើទួលនោះគឺមិនបានទេបាទតាហ៊ានល្មើសតែងតែមានហេតុភេទកើតឡើងបាទតែងតែមានហេតុភេទកើតឡើងអញ្ចឹងវាមានរឿងរ៉ាវមួយកើតឡើងទៅលើទួលហ្នឹងនៅពេលដែលខែទឹកឡើងនោះគឺលិចទាំងអស់កន្លងជុំវិញទួលហ្នឹងវាមានជនបរទេសបងប្អូនខ្ញុំមិនប្រហើបទេណាដែលគាត់ជាអ្នកនេសាទត្រីបងប្អូនដឹងហើយបរទេសដែលចូលចិត្តនេសាទត្រីជាជនជាតិសាសអីបាទអញ្ចឹងគាត់នេសាទត្រីគាត់យប់ឡើងគាត់ទៅគេងសម្រាប់នៅទួលហ្នឹងគាត់អែបទូគាត់ណាអែបទូគាត់នៅទួលហ្នឹង
បងប្អូនដឹងយប់ឡើងវាមានហេតុអីកើតឡើងនៅពេលដែលគាត់ទៅយប់ទី1យប់ទី2ហ្នឹងអត់អីទេអត់មានហេតុការណ៍ណាកើតឡើងទៅលើពួកគាត់ទេប៉ុន្តែនៅពេលដែលពួកគាត់ចាប់ផ្ដើមបន្ទោបងនៅលើទួលទៅរស់នៅធ្វើត្រីឆ្អាបឈាមឆ្អាបអីពេញលើទួលពេញកន្លែងទួលហ្នឹងបន្ទោបងនោមឆ្អេះឆ្អាបនៅក្រោមដើមអាហ្នឹងគេហៅដើម ដើមប្រភេទដើមជ្រែមិនទេបាទដើមហ្នឹងវាស្លឹកខ្ញុំភ្លេចឈ្មោះដែរបងប្អូនភ្លេចឈ្មោះដែរដើមស្លឹកល្អិតដូចដើមអំពិលអញ្ចឹងស្លឹកដូចដើមអំពិលអញ្ចឹងប៉ុន្តែធំបាទដើមហ្នឹងធំដូចដើមអំពិលអញ្ចឹងសូម្បីតែសាច់សបកវាក៏ដូចដើមអំពិលដែរបាទខ្ញុំភ្លេចឈ្មោះបងប្អូនណាអធិស្ឋានត្រង់ដើមឈើនេះអញ្ចឹងគាត់ទៅនៅអាក្រមលុបហ្នឹងនៅលើទួលហ្នឹងគាត់បត់ដៃបត់ជើងទៅក្នុងវាមានន័យថានៅកក្រិចចាបងប្អូននឹងយប់ឡើងពួកគាត់ជួបហេតុភេទអីហ៎បាទត្រូវបានអ្នកតាហ្នឹងនិមិត្តជាពស់បាទជាសត្វពស់ធំមកនៅលើក្បាលទូកស្វាយវេលនៅលើក្បាលទូកអាហ្នឹងបាទស្វាយវេលនៅលើក្បាលទូកហើយអាលោកឲ្យអាលឹកហ្មងឲ្យអាលឹកដើរចេញមកមើលហ្មងបាទអាលោកទាំងដែលទឹកនឹងស្ងប់ទេណាខ្យល់មិនមានខ្យល់ប៉ុន្តែអាលោកទូកដូចមនុស្សទៅចាប់រុនទូកនឹងគឺឲ្យអាចេញមកហើយចេញមកមើលអញ្ចឹងពេលដែលគាត់ចេញមកធម្មតាបងប្អូនដឹងជនជាតិទាំងនោះគាត់គេងនៅក្នុងទូកក្នុងទូកហ្នឹងឯងនៅពេលដែលគាត់បើកចេញពីអាទូកវាមានដបូលពាក់កណ្ដាលចេះខាងក្រោយចាបាទដើរចេញមកនោះគឺនៅលើបាទស្វាយអំបិលនៅលើក្បាលទូកនឹងតែម្ដងបាទហើយខ្ញុំបញ្ជាក់បារមីដែលឲ្យឃើញជាញឹកញាប់ពស់នេះមិនមែនតែម្នាក់ហ្នឹងទេច្រើនគ្នាហើយក៏មិនមែនជាការដែលឲ្យឃើញនឹងប្រភេទពស់ថ្លាន់ពស់អីដែរគឺគេហៅថាស្បង់លោកអ្នកស្រុកនោះគេនិយមហៅថាស្បង់លោកបាទនិយាយឲ្យងាយស្ដាប់គេហៅថាពស់វែករនាមត្រង់រនាមអូបាទជាប្រភេទពស់កាចចាបាទអញ្ចឹងគឺនៅអត់ធ្វើអីទេគ្រាន់តែនៅស្វែងវិលឲ្យឃើញតែម្ដងអត់ធ្វើអីទាំងអស់ទូកនឹងគឺទាំងដែលអត់មានខ្យល់ហើយចេញមកគឺឃើញពស់នៅស្វែងវិលនៅលើក្បាលទូកនឹងតែម្ដងបាទចាអញ្ចឹងពួកគាត់នាំគ្នាឡើងអាក្បាលទូកមកនេះទៀតរត់ចេញទៅហៅគ្នាព្រោះទៅនឹងវាមានទូកអបជាប់គ្នាពី3គាត់ទៅនៅនឹងមកគាត់នេសាទហើយបាទបត់ដៃបត់ជើងឆ្អេះឆ្អាបពេញហ្នឹងអញ្ចឹងរឿងរ៉ាវហ្នឹងវាកើតឡើងរហូតដល់ល្បីលែងពួកគាត់លែងហ៊ាននៅហើយប្រាប់តគ្នាលែងហ៊ាននៅទូលហ្នឹងហើយចេញរើទូកចេញភ្លាមកន្លងមកក្រោយមកទៀតវាមានរឿងរ៉ាវកើតឡើងមួយទៀតនៅពេលដែលទឹកស្រកទៅវិញអស់កើតឡើងទៅលើបរិសម្នាក់គាត់មកពីភូមិឆ្ងាយចា៎បាទភូមិឆ្ងាយជាទូទៅ3ភូមិអត់ហ៊ានពីណាគេល្មើសទេទួលមួយហ្នឹងណាតែមានអ្នកភូមិផ្សេងដែលនៅមកពីឆ្ងាយគឺអត់ខ្លាចទេអញ្ចឹងថ្ងៃអត់មានចាំមិនមែនបបក់យប់បបក់អីបងប្អូនមកបបក់ត្រីក្នុងបឹងហ្នឹងហ្មងបបក់ត្រីអ្នកដើរបបក់ត្រីពេលខ្លះមកពីឆ្ងាយបាទគាត់មកពីភូមិឆ្ងាយធាក់កង់ធាក់អីមកចឹងទៅបាទមកដល់បបក់គាត់មកដល់ទួលហ្នឹងគាត់ផ្អែកកង់គាត់ទុកនឹងដើមឈើដើមអីក្បែរហ្នឹងអញ្ចឹងគាត់ចូលទៅបបក់ត្រីហ្នឹងនៅពេលដែលគាត់ដើរចូលទៅអាហ្នឹងរឿងរ៉ាវដែលគេប្រាប់ពីបរោះហ្នឹងដែលគាត់និយាយប្រាប់គេណាពេលហេតុការកើតឡើងពេលដែលទុកកង់ហើយដើរចូលទៅតម្រង់មិនទាន់នឹងបានគោលបំណងថាទៅបបក់ត្រីអញ្ចឹងស្រាប់តែមានគេស្រែកថាមានតាម្នាក់តាចាស់ម្នាក់ស្រែកមកថាអូនណាកុំទៅបបក់នៅក្នុងនឹងអីចាអំបែងកែវអំបែងដបអីច្រើនណាប្រយ័ត្នមុតជើងបាទតានិមិត្តជាតាម្នាក់ស្រែកប្រាប់មកបាច់ដូចច្រូតឆ្មៅគោអញ្ចឹងចាបាទស្រែកមកប្រាប់ថាកុំទៅបបក់ទៅនឹងអំបែងដបអំបែងកែវច្រើនណាប្រយ័ត្នមុតជើងចា
បាទអញ្ចឹងគាត់អ្នកបបកគាត់ទៅខ្លាចអីអារឿង8កែវ8ដបនោះ ហ្នឹងហើយ បាទគាត់ពាក់ស្បែកជើងពាក់អីចឹងទៅដើរមើលលើមើលក្រោមចឹងទៅអញ្ចឹងបរិះហ្នឹងក៏បាទក៏ដើរទៅបបករៀបចំដងបកាយដាក់ដោតកែបដោតអីរបស់គាត់ធម្មតាបែបអ្នកបបក ចា បាទអញ្ចឹងគាត់ពុទ្ធធម្មតាទូលហ្នឹងវាមានគេហៅថាស្មៅវាដុះទ្រុបព្រោះមនុស្សមិនសូវទៅធ្វើអីនៅហ្នឹងទេជាទីគោរពសក្ការៈគេមានជំនឿ ចាចា អញ្ចឹងគាត់លុយដើរទៅvàរបៀបថាស្មៅលិចជង្គង់ណា ហ្នឹងហើយ បាទលិចជង្គង់ដើម្បីឈរបបកបងប្អូននៅពេលដែលគាត់បបកគាត់ប្រាប់ថាបបកស៊ីគាត់ថាដាក់បានហ្មងត្រី បបបានឲ្យចាប់ក្នុងដៃនឹងដោះដាក់អាថងស្ពាយនេះអាថងគាត់ស្ពាយកបាត់នៅចង្កេះហ្នឹងគាត់ថាបបកមិនដឹងតែត្រីដាក់បានមកពីណាដែរវត្តដាក់វត្តបាទដាក់ថងហ្នឹងតែក្រោយមកទៀតគាត់ថាយកតែមួយនឹងទៀតទេទៅទេហើយ ចា បាទយកតែមួយនឹងទៀតចិត្តហ្នឹងនិយាយថាបបកមួយនឹងទៀតចុងក្រោយទៅទេហើយព្រោះត្រីនឹងពេញឯងមានអារម្មណ៍ថាត្រីនឹងបានច្រើនថ្ងៃហ្នឹងខុសប្លែកពីធម្មតា ចា អញ្ចឹងបងប្អូនដឹងថារសៀលដែលស្ងាត់ចងុំហើយគាត់កំពុងតែបបកបានគាត់សប្បាយចិត្តនៅក្នុងការបបកហ្នឹងនៅពេលដែលអាសទូចុងក្រោយដែលគាត់បបកមកហ្នឹងដែលគាត់ថាប្រងនឹងទៅផ្ទះហើយ ចា បងប្អូនគាត់បាទសាច់រឿងដែលគាត់ផ្ដល់មកហ្នឹងមានន័យថាគាត់បបកគាត់ថប់សំលេងខំបឹបត្រីធំហ្មងគាត់ថាធំឲ្យអារម្មណ៍ដឹងថាត្រីធំមែនទេអញ្ចឹងគាត់បបកខំហើយគាត់វត្តគាត់ថាគាត់ប្រឹងវត្តមកលងអាដងសទួយគាត់ហ្នឹងយប់បែបត្រីធំប៉ុន្តែនៅពេលដែលគាត់វត្តចេញមកមានន័យថាវាខ្ទាតធម្មតាបបកអញ្ចឹងមើល ចា គេមើលខ្ទាតចេញមកត្រីមិនបីឃើញហក់មកមិនមែនជាត្រីទេ ជាអីទៅ កូនង៉ែត អូ បែបក្រហមល្ងាលជាប់នៅសទូចហ្នឹងបែបវត្តមកកូនង៉ែតបាទគាត់ថាកូនង៉ែតវត្តមកធ្លាក់ហើយស្រែកយំយល់ហ្មងស្រែកយំប្រកាច់ប្រប្រាស់ដៃជើងអញ្ចឹងអត់មានកៅអៅក្រហមទាំងអស់ជាក្មេងគាត់ថាជាកូនង៉ែតមិនមែនក្មេងធំចេះដើរណាជាកូនង៉ែតតធាក់ជើងយ៉ាងហ្មងតធាក់ដៃតធាក់ជើងស្រែកធាក់ដៃធាក់ជើងប្រកាច់ចូលទឹកវិញបាទគាត់ថាគ្រាន់តែឃើញអញ្ចឹងហើយអត់នៅទេរត់បដើកង់រត់អត់មានបានធាក់កង់ទៀតគាត់ថាបដើកង់រត់អាសទូចនឹងក៏អស់ហើយត្រីដែលគាត់បបកបានទាំងអស់ហ្នឹងនៅពេលដែលគាត់រត់ទៅបានឆ្ងាយហើយបានជួបជាមួយនឹងក្មេងគ្វីលគោក្មេងអីដែលគេដេញត្រឡប់ទៅផ្ទះព្រោះវារសៀល ចា បាទអញ្ចឹងគេឃើញគាត់រត់បដើកង់អស់ហ្នឹងតែហេបតហប់ហ្នឹងគាត់ប្រាប់ថាខ្មោចលងគាត់នៅទួលហ្នឹងអញ្ចឹងទៅត្រីដែលគាត់នេះដែលគាត់ដាក់នៅក្នុងហ្នឹងបាទមែកឈើទាំងអស់ជាមែកឈើកណិតកណាត់បែបអាមែកឈើដែលវាដុះនៅកលឹងហ្នឹងពេលដែលវាពុកវាបាក់ធ្លាក់ទៅវាត្រាំទឹកត្រាំអីបែបខ្មៅកង់អីចឹងណា ចា តូចប្រប៉ុនមេដៃប៉ុនអីហ្នឹងសុទ្ធតែមែកឈើអត់មានត្រីមួយទេដែលគាត់ថាគាត់សបាយបបកហ្នឹងអញ្ចឹងគាត់ថាគាត់ស្បត់ទួលនឹងមួយអត់ហ៊ានទៅទេបាទទួលនឹងមួយអត់ហ៊ានទៅទេគាត់ថាតាមពិតចាស់ដែលស្រែកមកហ្នឹងគេប្រាប់មុនដែរឲ្យហេតុមុនដែរថា គេបំរាមហើយ គុំទៅបបកហ្នឹងបែងដបបែងកែវច្រើនណាប្រយ័ត្នមុតជើងតែគាត់អត់ចាប់អារម្មណ៍បាទអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលកើតឡើងទៅលើបរោះដែលគាត់ប្រមាថបាទបបកត្រីតែជាប់ក្មេងបាទ អូយខ្ញុំព្រឺសម្បល់បងប្អូនហើយហើយអីបានទាញបបកមកបាយជាជាប់កូនង៉ែតណា បាទកូនង៉ែតចុះធម្មតាតែយើងវត្តមកវាធ្លាក់មកដូចត្រីអីវាលោតប្រកាច់ប៉ុន្តែនេះក្មេងហើយក្រហមល្ងាលវត្តមកធ្លាក់មកស្រែកប្រកាច់ធ្លាក់ចូលទៅទឹកវិញ ចង់មិនថាបើសិនជាមិនជឿកុំប្រមាថណាសម្រាប់ជំនឿកន្លែង
វត្ថុស័ក្តិសិទ្ធិមានអ្នកការពារមានអ្នកថែរក្សាពិតប្រាកដមែន ប្រកប ចាប្រិមត្តទូរទស្សនិកជនចានៃការចែករំលែកនៅរឿងរ៉ាវពីប្រិមត្តចាដូចជាពំនាំនៅពីសាច់រឿងពីប្រិមត្តពីតាមរយៈបងលីចា ពេលវេលាក៏បានឈានមកដល់ទីបញ្ចប់ចាក៏សូមអរគុណចំពោះការចូលចិត្តនិងគាំទ្រនៅក្នុង Channel YouTube របស់យើងខ្ញុំក៏ដូចជាតែងតែចុច like និង comment ចាទស្សនិកជនជួបគ្នាជាបន្តនៅក្នុងភាគក្រោយចានៅក្នុងពេលវេលានេះវត្តមានយើងខ្ញុំទាំងពីរនាក់រួមជាមួយនឹងសហការីក៏សូមអរគុណនិងសូមគោរពលា